ចិត្តជីវ៉ាមិនមែនក្បែរតែមួយគ្រាសុំត្រឹមមួយជីវិតគិតប៉ុន្មានដែលពុំងារសុំដាក់ពីប្រឡងសញ្ញាបាត់ស្នេហ៍បាត់ដូនតែមួយថ្ងៃបងភ័យញ័រដៃរបស់មួយខែជំនួសមកជូនទៅដល់ទាំងមេភ្លឺថ្ងៃរាំងរំងយើងហើយមួយជីវិតថ្ងៃនឹងមានម្ដងពួកម៉ាក់អញកើបោស្រុកខ្មែរមកចេញពីរៀនឌុបកោស្រីគេដល់លេងអ៊ំប្រងយកបងធ្វើសង្សារនេះគឺជាស្នេហ៍កាលពីក្មេងតែពេលនេះពួកយើងធំពេញវ័យនៅតែដូចដើមអូននៅតែជាសំណងฉันមកស្នេហ៍ស្នងបែងដងបែកខ្លាំងចុះបរិញ្ញាមានការងារធ្វើដឹកផ្លែឈើចូលផ្ទាំងអូនហើយមកអូនប្រាប់ថាកុំភ័យអ្វីរៀនដល់ពេលណាអ៊ីលើកូនហើយខ្ញុំប្រឹងសន្សំលុយតតែក្រុមនឹងខែទាំងយំយូរណាស់ចង់លើចិត្តជីវ៉ាមិនមែនក្បែរតែមួយគ្រាសុំត្រឹមមួយជីវិតគិតប៉ុន្មានដែលពុំងារសុំដាក់ពីប្រឡងសញ្ញាបាត់ស្នេហ៍បាត់ដូនតែមួយថ្ងៃបងភ័យញ័រដៃរបស់មួយខែជំនួសមកជូនទៅដល់ទាំងមេភ្លឺថ្ងៃរាំងរំងយើងហើយមួយជីវិតថ្ងៃនឹងមានម្ដងពួកម៉ាក់អញកើបោស្រុកខ្មែរមកចេញពីរៀនឌុបកោស្រីគេដល់លេងអ៊ំប្រងយកបងធ្វើសង្សារនេះគឺជាស្នេហ៍កាលពីក្មេងតែពេលនេះពួកយើងធំពេញវ័យនៅតែដូចដើមអូននៅតែជាសំណងฉันមកស្នេហ៍ស្នងបែងដងបែកខ្លាំងចុះបរិញ្ញាមានការងារធ្វើដឹកផ្លែឈើចូលផ្ទាំងអូនហើយមកអូនប្រាប់ថាកុំភ័យអ្វីរៀនដល់ពេលណាអ៊ីលើកូនហើយខ្ញុំប្រឹងសន្សំលុយតតែក្រុមនឹងខែទាំងយំយូរណាស់ចង់លើចិត្តជីវ៉ាមិនមែនក្បែរតែមួយគ្រាសុំត្រឹមមួយជីវិតគិតប៉ុន្មានដែលពុំងារសុំដាក់ពីប្រឡងសញ្ញាបាត់ស្នេហ៍បាត់ដូនតែមួយថ្ងៃបងភ័យញ័រដៃរបស់មួយខែជំនួសមកជូនទៅដល់ទាំងមេភ្លឺថ្ងៃរាំងរំងយើងហើយមួយជីវិតថ្ងៃនឹងមានម្ដងពួកម៉ាក់អញកើបោស្រុកខ្មែរមកចេញពីរៀនឌុបកោស្រីគេដល់លេងអ៊ំប្រងយកបងធ្វើសង្សារនេះគឺជាស្នេហ៍កាលពីក្មេងតែពេលនេះពួកយើងធំពេញវ័យនៅតែដូចដើមអូននៅតែជាសំណងฉันមកស្នេហ៍ស្នងបែងដងបែកខ្លាំងចុះបរិញ្ញាមានការងារធ្វើដឹកផ្លែឈើចូលផ្ទាំងអូនហើយមកអូនប្រាប់ថាកុំភ័យអ្វីរៀនដល់ពេលណាអ៊ីលើកូនហើយខ្ញុំប្រឹងសន្សំលុយតតែក្រុមនឹងខែទាំងយំយូរណាស់ចង់លើចិត្តជីវ៉ាមិនមែនក្បែរតែមួយគ្រាសុំត្រឹមមួយជីវិតគិតប៉ុន្មានដែលពុំងារសុំដាក់ពីប្រឡងសញ្ញាបាត់ស្នេហ៍បាត់ដូនតែមួយថ្ងៃបងភ័យញ័រដៃរបស់មួយខែជំនួសមកជូនទៅដល់ទាំងមេភ្លឺថ្ងៃរាំងរំងយើងហើយមួយជីវិតថ្ងៃនឹងមានម្ដងពួកម៉ាក់អញកើបោស្រុកខ្មែរមកចេញពីរៀនឌុបកោស្រីគេដល់លេងអ៊ំប្រងយកបងធ្វើសង្សារនេះគឺជាស្នេហ៍កាលពីក្មេងតែពេលនេះពួកយើងធំពេញវ័យនៅតែដូចដើមអូននៅតែជាសំណងฉันមកស្នេហ៍ស្នងបែងដងបែកខ្លាំងចុះបរិញ្ញាមានការងារធ្វើដឹកផ្លែឈើចូលផ្ទាំងអូនហើយមកអូនប្រាប់ថាកុំភ័យអ្វីរៀនដល់ពេលណាអ៊ីលើកូនហើយខ្ញុំប្រឹងសន្សំលុយតតែក្រុមនឹងខែទាំងយំ